សួស្ដីអ្នកទាំងអស់គ្នាដែលតាមដាន Channel Accounting and Tax ដែលយើងបន្តមេរៀនគណនេយ្យរបស់យើងដែលយើងធ្វើការសិក្សាតាក់ទងជាមួយនឹងការកត់ត្រាការលក់ទំនិញសម្រាប់ក្រុមហ៊ុន Merchandising Company អញ្ចឹងតាក់ទងជាមួយនឹងការលក់ទំនិញគឺអាចជាការលក់ដោយជាសាច់ប្រាក់ឬក៏ការលក់ដោយជំពាក់ការលក់ទំនិញប្រៀបដូចជាការផ្ដល់សេវាដែរបើថាចំពោះសេវាយើងក៏ទទួលស្គាល់ចំណូលនៅក្នុងបញ្ជីគណនេយ្យនៅពេលដែលយើងបានបំពេញកាតព្វកិច្ចឬក៏ផ្ដល់សេវាហើយអញ្ចឹងចំពោះការលក់ទំនិញវិញយើងទទួលស្គាល់ចំណូលនៅក្នុងបញ្ជីគណនេយ្យនៅពេលដែលយើងបានប្រគល់ទំនិញទៅឲ្យអ្នកលក់ឬក៏ចំណុចមួយទៀតផ្អែកតាម trading term ថាជា forb shipping point ឬក៏ forb destination ដែល assign ទៅលើសិទ្ធិទឹកនៃការប្រើប្រាស់ទំនិញហ្នឹងអញ្ចឹងការសក្តិបត្តិសំខាន់ដែលតកតងជាមួយនឹងការលក់គឺវិក័យប័ត្រលក់ហ្នឹងសម្រាប់ការលក់នីមួយៗក្នុងការកត់ត្រាចូលទៅក្នុងបញ្ជីគណនេយ្យអញ្ចឹងការកត់ត្រាតកតងជាមួយនឹងការលក់គឺមាន2ចំណុចចំណុចទី1គឺការកត់ត្រាតកតងជាមួយនឹងការទទួលស្គាល់ចំណូលនៅក្នុងបញ្ជីគណនេយ្យដែលយើងកត់ត្រា debit cash ឬក៏ account receivable ផ្អែកតាមតម្លៃលក់នៅលើវិក័យប័ត្រនិងគណនី credit គណនី revenue ចំណុចទី2គឺយើងតាក់ទងជាមួយនឹងការកត់ត្រាទទួលស្គាល់ថ្លៃដើមអញ្ចឹងទំនិញដែលយើងលក់ចេញនេះថ្លៃវាប៉ុណ្ណឹងតើថ្លៃដើមប្រមាណដែលយើងកត់ត្រា debit cost of goods sold credit inventory យើងដកចេញពីសន្និធិផ្អែកតាមថ្លៃដែលយើងធ្វើទិញចូលនៅទំនិញហ្នឹងអញ្ចឹងឧទាហរណ៍ថា PW Audio Supply គាត់record sale របស់គាត់គឺ3800នៅថ្ងៃទី4ទៅឲ្យ stock so yo នឹងដោយការលក់នឹងជាការលក់ដោយជំពាក់អញ្ចឹងគាត់កត់ត្រាបើថាគេសន្មតថាថ្លៃតំណែងដែលបានលក់នឹងគឺ2400ដំណាក់កាលដំបូងគឺគាត់កត់ត្រាទទួលស្គាល់ចំណូលផ្អែកតាមតម្លៃដែលលក់កត់ត្រា debit cash ឬក៏ account receivable 3800 credit sale revenue 3800ចំណុចទី2គឺគាត់ត្រូវ recognize cost គឺ debit cost of goods sold 2400 credit inventory 2400តាក់ទងជាមួយនឹងការទិញតាក់ទងជាមួយនឹងការលក់គឺមានប្រភេទគណនី2ពាក់ព័ន្ធជាមួយនឹងគឺ sell return and allowance និង sell discount ទាំងគណនី sell return and allowance និងទាំងគណនី sell discount គឺជា contra revenue account contra revenue account អញ្ចឹងមក contra revenue account មានន័យថាម៉េចជាប្រភេទគណនីមួយដែលផ្ទុយដែលក្នុងផ្នែកមួយនៃចំណូលដែរប៉ុន្តែវាផ្ទុយពីចំណូលអញ្ចឹងបើសិនបើចំណូលកើនឡើងខាង debit ថយខាង credit ដល់ contra revenue account កើនខាង debitថយខាងខាង credit អញ្ចឹងយើងមើលបែរថា sell return and allowance យើងត្រូវដកចេញពី sell ដែលយើងបានលក់ចេញអញ្ចឹងពេលដែលយើងធ្វើការលក់ទំនិញរបស់យើងអាចខូចខាតទាំងអតិជនអាច return ត្រឡប់មកវិញអញ្ចឹងយើងត្រូវដកចេញពីតម្លៃលក់របស់យើងអញ្ចឹងឧទាហរណ៍ថាទំនិញដែលបានលក់នឹងក្រោយពេលពិនិត្យទៅឃើញថាមានការខូចខាត300ដុល្លារអញ្ចឹងឧទាហរណ៍ថាតំណែងដែលខូចខាត300ដុល្លារនេះខុសវាគឺ440អញ្ចឹងយើងដក account receivable ដែលយើងជាពាក់យើងកត់ត្រា debit sell return and allowance ហើយនិង credit account receivable យើង sell return and allowance នេះគឺជា contra revenue account អញ្ចឹង revenue បើកើនការ credit ថយ debit ដល់ពេល contraការ debit ថយ credit អញ្ចឹងដើម្បីឈានដល់ការកំណត់បាននៅ net sale យើងយក sale ដែលយើងបានលក់ហ្នឹងដកជាមួយនឹងនេះ sale
return and allow one នេះដកមួយទៀតគឺ sell this discount បន្តមកទៀតយើងបញ្ចូលសន្និធិវិញនៅទំនិញដែលគេ return ហើយយើងកត់ត្រាទទួលដកថ្លៃដើមដែលយើង recognize មុនវិញចំណុចបន្ទាប់គឺ sell discount អញ្ចឹង sell discount គឺជាប្រភេទគណនីមួយដែលតាក់តងជាមួយនឹងជា contra revenue account ដែរហើយពេលដែលយើងធ្វើការលក់អញ្ចឹងយើងកំណត់នៅ credit term ដើម្បីឲ្យគេឆាប់សងត្រឡប់មកវិញនៅតំណែងដែលបានចម្ពាក់អញ្ចឹងឧទាហរណ៍ថាតំណែងដែលលក់នេះក្នុងតម្លៃ3800អញ្ចឹងគេពេលដែលគេ pay ត្រឡប់មកវិញទទួលបាន discount 2%អញ្ចឹងសាច់ប្រាក់ដែលយើង collect ពីអតិជនគឺបានតែ3430ទេហើយគណនី sell discount គឺ$70 account receivable ដែលយើង release ចេញគឺ3500អញ្ចឹងយើងមើលសម្រាប់សាក់មកតល់គណនី net sell អញ្ចឹងដើម្បីរក net sell គឺយើងយក sell revenue dot sell return and allow one dot sell discount ទើបយើងឈានទៅដល់ net sell អញ្ចឹងយើងយក net sell មក dot ជាមួយនឹង cost of goods sold ដកជាមួយនឹង operating expense ទើបយើងឈានទៅដល់ការកំណត់បាននៅ net profit ឬក៏ loss យើងសូមអរគុណច្រើនចំពោះការតាមដាន clip video ដែលតាក់ទងជាមួយនឹងការកត់ត្រាចូលក្នុងបញ្ជីគណនីចំពោះការលក់នៅទំនិញឬក៏សន្និធិ